ភ្លឺភ្នែកចាស់ក្រោយពីសាក់សីជាច្រើនបានទម្លាយពីប្រវត្តិរបស់អ្នកស្រីធីមវិជ្ជរាដែលជាគ្រូពេទ្យប្រចាំខេត្តកំពង់ឆ្នាំងទើបដឹងថាបាត់បុប្ផាកំពង់ហៅរៀបរាប់ពីប្រវត្តិស្នេហារបស់លោកតាស៊ិនស៊ីសមុទ្រពិតប្រាកដមែនសូមរំលឹកមកក្រោយបន្តិចផងដែរថាក្រោយពីសាក់សីមួយចំនួនបានអះអាងពីទំនាក់ទំនងស្នេហារបស់លោកតាស៊ិនស៊ីសមុទ្រនិងអ្នកស្រីធីមវិជ្ជរាថាជាការពិតហើយនោះមានសាក់សីម្នាក់ទៀតពោលគឺលោកគ្រូហារ៉ាម្នាក់បានចេញមកទម្លាយយ៉ាងលម្អិតជុំវិញរឿងរ៉ាវខាងលើនេះលោកពូអាំងបន្ថនដែលមានស្រុកកំណើតនៅភូមិព្រៃស្និតឃុំព្រៃស្និតស្រុកពីរាំងខេត្តព្រៃវែងបានរៀបរាប់ដំណើររឿងដល់លោកសេងតារាកាលពីឆ្នាំ1971យន្តហោះស្លាប់កាត់បានទម្លាក់គ្រាប់បែកពីព្រឹកនៅភូមិកំពង់រស្សីដល់ម៉ោង11មកទម្លាក់នៅភូមិព្រៃស្និតស្លាប់ឪពុកម្ដាយបងប្រុសលោកពូហើយលោកពូត្រូវធ្លីពោះពេលនោះលោកពូត្រូវបានសាច់ញាតិអាសាច់តម្រឹមដេកចិត្តភ្ជាប់បានមួយអាទិត្យក្រោយមកក្មួយពូដេកចិត្តក៏ធាក់ចំមុខរបួសហើយដែលមិនចិត្តក៏ត្រូវបញ្ជូនលោកពូមករាជធានីភ្នំពេញដោយដេកផ្ទះបងស្រីបង្កើតឈ្មោះអាំងម៉ាដោយមានប្តីជាគ្រូពេទ្យឈ្មោះវ៉ាល់ស៊ីសាវងដែលត្រូវជាមិត្តភក្តិជិតដិតរបស់លោកស៊ិនស៊ីសមុទ្រហើយការដែលគាត់នៅផ្ទះជាមួយនឹងបងស្រីបង្កើតនោះគឺបានអ្នកស្រីធីមវិជ្ជរានឹងហើយដែលជួយព្យាបាលមុខរបួសលោកដល់ពេលគាត់ព្យាបាលខ្ញុំជាទៅខ្ញុំជិតដិតជាមួយគាត់គាត់ហៅខ្ញុំថាប្អូនខ្ញុំហៅគាត់ថាបងហើយលោកពូបានរៀបរាប់យ៉ាងលម្អិតតាក់ទងទៅនឹងរឿងរ៉ាវដែលលោកពូឧស្សាហ៍នាំលោកស្រីធីមវិជ្ជរាទៅជួបលោកស៊ិនស៊ីសមុទ្រនិងបានទម្លាយនៅរឿងរ៉ាវជាច្រើនពីទំនាក់ទំនងរបស់ពួកគាត់ទាំងពីរក្នុងនោះលោកពូក៏បានបញ្ជាក់ដែរថាជាធម្មតាលោកស៊ិនស៊ីសមុទ្រហើយនិងអ្នកស្រីធីមវិជ្ជរាជាពេទ្យផ្នែកទីហានហើយកាតព្វកិច្ចត្រូវចុះទៅជួយព្យាបាលយុទ្ធជនដែលរងរបួសនៅតាមសមរភូមិហើយពួកគាត់ទាំងពីរតែងតែចុះតាមខេត្តដោយធ្វើដំណើរតាមអូថំភេកចៈមិនមែនធ្វើដំណើរតាមរថយន្តនោះទេព្រោះសម័យនោះគឺជាសម័យសង្គ្រាមត្រង់ចំណុចនេះហើយដែលបាត់បុប្ផាកំពង់ហៅបានបញ្ជាក់យ៉ាងច្បាស់ថាលោកស៊ិនស៊ីសមុទ្រនិពន្ធទាំងទំនុកច្រៀងនិងភ្លេងគឺចង់សំដៅទៅលើលោកស្រីធីមវិជ្ជរាដែលជាគ្រូពេទ្យនិងជាម្ដាយរបស់លោកមើលសម្រាប់នេះឯងព្រោះបើក្រឡេកមកមើលប្រវត្តិនៃបទចម្រៀងមួយនេះទើបមហាជនចាប់ផ្លឹកបទចម្រៀងបុប្ផាកំពង់ហៅដែលតែងនិពន្ធនិងច្រៀងដោយលោកស៊ិនស៊ីសមុទ្រអាចជាលោកស្រីធីមវិជ្ជរាម្ដាយរបស់លោកមើលសម្រាប់មែនលោកបានបន្តថាលោកបានស្រាវជ្រាវជួបសាក្សីមួយចំនួនដែលដឹងអំពីរឿងរ៉ាវស្នេហានេះមានដើមកំណើតនៅក្រោយរដ្ឋប្រហារនៅថ្ងៃទី18ខែមីនាឆ្នាំ1970ដែលរដ្ឋាភិបាលតម្រូវឲ្យសិល្បករចូលបម្រើការកងទ័ពហើយរដ្ឋាភិបាលផ្អាកមិនអនុញ្ញាតឲ្យលោកស៊ិនស៊ីសមុទ្រនិងលោកសុម័តបម្រើការក្នុងវង់តន្ត្រីព្រះរាជទ្រព្យទីដែរពេលនោះព្រះអង្គម្ចាស់នរោត្តមច័ន្ទលេខាហៅម្ចាស់តោក៏បានសម្រួលឲ្យអ្នកទាំងពីរទៅបម្រើការយោធានៅស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងចាំពេលស្ថានភាពល្អប្រសើរវិញព្រះអង្គនឹងជួយឲ្យលោកទាំងពីរត្រឡប់មកកាន់រាជធានីវិញលោកបន្តថាលោកស៊ិនស៊ីសមុទ្រក៏ចូលធ្វើជាពេទ្យយោធាឯលោកសុម័តជាកងទ័ពប្រយុទ្ធនៅសមរភូមិតែលោកទាំងពីរឧស្សាហ៍ឡើងចុះភ្នំពេញជាញឹកញាប់ពេលនោះលោកស៊ិនស៊ីសមុទ្រទៅធ្វើការនៅទីនោះជាមួយនឹងនារីពេទ្យហើយក៏បានតែងនិពន្ធបទចម្រៀងនេះឡើងរួចពេលសម្រាប់ពីការងារលោកក៏បានថតបទនេះសម្រាប់ផ្សាយតាមវិទ្យុជាតិដូច្នេះមានផតតាងនៅសេសសល់សម្លេងលោកស្រីហ៊ុយមាសធ្វើអត្ថាធិប្បាយបញ្ជាក់ថាបទបុប្ផាកំពង់ហៅជាស្នាដៃនិពន្ធរបស់លោកស៊ិនស៊ីសមុទ្រទាំងភ្លេងនិងទំនុកច្រៀង